បងប្អូនអើយមើលកកូនខ្ញុំនេះចិត្តជាធម្មតាវិញហើយខ្ញុំត្រេកអរណាស់បងប្អូននិយាយទៅពេលដែលខ្លាំងថ្មីហ្នឹងស្មាតូនាងខ្ញុំដែលជាម្ដាយហ្នឹងប្រហែលចិត្តឈួតល្ងិត8ទិសតែម្ដងបងប្អូនកុំតែបានបង្ហោះរូបពីអាការៈកូនទៅបានបងប្អូនជនរួមជាតិទាំងអស់ក្មេងចាស់ប្រុសស្រីបងប្អូនកូនក្មួយទាំងអស់គាត់ឃើញរូបភាពហើយគាត់អាណិតអាសូរកូនខ្ញុំពិតជាសំណាងល្អមាននិស្ស័យមានអាយុវែងណាស់ដែលបានបងប្អូនទាំងអស់ជួយបង្ហាញផ្លូវអរគុណបងប្អូនទាំងអស់គ្នាមានបងប្អូនរាប់រយពាន់នាក់ដែលចង្អុលបង្ហាញផ្លូវដល់នាងខ្ញុំខ្លះជួយជាមតិយោបល់ខ្លះចង្អុលបង្ហាញទីកន្លែងខ្លះជម្រាបបទពិសោធន៍ខ្លះទៀតទេសួរសុខទុក្ខខ្លះទៀតទទួលរ៉ាប់រងបើទៅដល់ក្រៅគាត់ជួយទំនាក់ទំនងគាត់អូយមានច្រើនណាស់នាងខ្ញុំរៀបរាប់មិនអស់ហើយបងប្អូននិយាយទៅទឹកចិត្តបងប្អូនជនរួមជាតិគឺល្អរអ្វីក៏ប្រៀបផ្ទឹមមិនបាននាងខ្ញុំមានធរៈធ្ងន់នាងខ្ញុំពិតជាល្ងឹតតែ8ទិសតែបានបងប្អូនចង្អុលបង្ហាញផ្លូវឥឡូវនេះកូនខ្ញុំបានធូរសះស្បើយ 90% ហើយបងប្អូននាងខ្ញុំជាម្ដាយឃើញហើយខ្ញុំអរណាស់បងប្អូនអើយអរមែនតើគឺដូចកើតម្ដងទៀតអញ្ចឹងហើយក៏សូមថ្លែងអំណរគុណទៅដល់បងប្អូនទាំងអស់ដែលតែងតែស្រឡាញ់រាប់អានដល់កូនខ្ញុំហើយនិងក្រុមគ្រួសារខ្ញុំសូមគោរពជូនពរពីចម្ងាយសូមទាំងអស់គ្នាសំណាងល្អគ្រប់គ្នា